បាទយើងឃើញមានបាទទេសភាពភ្នំបាទនៅខាងឆ្វេងដៃនិងនៅខាងស្ដាំដៃបាទហោហែបាទមុននឹងទៅដល់ទីតាំងនៃអភិវឌ្ឍន៍យើងផងដែរបាទទីតាំងខេត្តកំពតជាខេត្តមួយដែលមានសក្តានុពលនិងមានការតាក់ទាញបាទខ្លាំងមែនទែនរយៈពេលប្រហែលឆ្នាំចុងក្រោយនេះតែបាទដោយសារទី1សក្តានុពលតាក់ទងនឹងចំនួនប្រជាពលរដ្ឋក៏មានការកើនឡើងក៏ដូចជាកំណើននៃអ្នកអភិវឌ្ឍន៍របស់យើងក៏ដូចជាភ្ញៀវទេសចរមួយចំនួនធំលោកតាក៏មកលំហែនៅតំបន់ខេត្តកំពតផងដែរយើងមានរមណីយដ្ឋានលោកកោទឹកឈូបាទមានកែបបាទក៏ដូចជាបាទក្រុងកំពតផ្ទាល់តែម្ដងបាទសម្បូរតែអាហារសមុទ្រជាច្រើនបាទយើងបានមកដល់ផ្លូវបំបែកផ្លូវ41ជាមួយនឹងផ្លូវជាតិលេខ3ហើយបាទហើយនៅបាទទីចំណុចនេះទៅទីតាំងនៃអភិវឌ្ឍន៍យើងប្រហែល2គីឡូដីទៀតបាទយើងនឹងទៅដល់ហើយបាទហើយអំស៊ីនឹងថតប្រដិទ្ធយករូបភាពស្អាតបាទស្រស់បំព្រងបាទសម្រាប់ថ្ងៃនេះផងដែរព្រោះថាយប់មិញនេះភ្លៀងមកមេខ្លាំងមែនទែនបាទបងប្អូនឃើញថាបាទដីបាទនៅលើផ្ទៃដីយើងនឹងជួបជុំទៅដោយគឺជាទិដ្ឋភាពទូទៅបាទនៅមុខក្បាលដីអភិវឌ្ឍន៍របស់យើងបាទដែលមានព្រំប្រទល់បាទនៅទិសខាងលិចនេះដែលបងប្អូនឃើញនេះពីដើមឈើរហូតទៅដល់បាទប៉ាណូផ្លាកពាណិជ្ជកម្មមួយនោះផងដែរបាទនេះគឺជាបាទច្រកចូលបាទទៅទីតាំងដីអភិវឌ្ឍន៍សម្រាប់ផ្លូវលំមួយខ្សែនេះគឺជាផ្លូវបណ្ដោះអាសន្នទេបាទយើងនឹងមានផ្លូវមេមួយខ្សែទៀតនៅចំកណ្ដាលទីតាំងដីផ្ទាល់តែម្ដងបាទទំហំប្រមាណប្រហែលជំរាបសួរបងប្អូនទាំងអស់គ្នាបាទនៅក្នុងផ្សារតំណក្របស៊ីលីនៀមបាទថ្ងៃនេះខ្ញុំបាទព្រមទាំងសកម្មជនទាំងអស់គ្នាបាទមកបាទចុះមកបាទកំសាន្តបាទក៏ដូចជាចុះមកទស្សនកិច្ចនៅគម្រោងដីអភិវឌ្ឍន៍របស់យើងបាទដីទំហំ97ហិកតាដែលមានទីតាំងនៅបាទភូមិទ្វារថ្មីបាទឃុំត្រាំងក្នុងបាទស្រុកទឹកធូរខេត្តកំពតរបស់យើងបាទជាថ្ងៃចុងសប្តាហ៍ផងដែរអញ្ចឹងយើងនាំគ្នាមកលំហែកាយក៏ដូចជាមកលេងបាទនៅគម្រោងដីអភិវឌ្ឍន៍របស់យើងទំហំ97ហិកតាបាទដីនេះយើងមានគម្រោងនៅក្នុងការវិនិយោគលុចចេញផងដែរបាទបងប្អូនចាប់អារម្មណ៍នៅក្នុងការវិនិយោគបាទអាចអញ្ជើញបាទឬក៏ call មកខ្ញុំផ្ទាល់ MC សិក្ខាបាទតាមរយៈលេខទូរស័ព្ទបាទ02 656 5933បាទបាទយើងក៏មានតែភ្ញៀវបាទសំខាន់សំខាន់ក៏និយាយចូលរួមផងដែរបាទខាងបាទអភិវឌ្ឍន៍ផ្សេងផ្សេងដើម្បីសិក្សាតតាគម្រោងមួយនេះទៅថ្ងៃអនាគតយើងអាចយកទៅធ្វើអីបានខ្លះផងដែរហើយនៅខាងក្រោយយើងនេះប្រមាណប្រហែលជា1គីឡូកន្លះក៏យើងមានជាគម្រោងបែបរីសតជើងភ្នំផងដែរបាទទៅលើផ្ទៃដីបាទជាប់30ហិកតាបាទមានចូលជាប់387គីឡូតែជាគម្រោងរីសតជើងភ្នំបាទជួយបងប្អូនចំណាប់អារម្មណ៍លោបែបលំហែកាយជើងភ្នំក៏អាចទំនាក់ទំនងដល់ខ្ញុំបាទ
MC សង្ឃាបផងដែរបាទថ្ងៃនេះយើងជុំជុំគ្នាបាទនៅក្នុងការស្រស់ស្រោបាទហាថ្ងៃត្រង់ដែរផងដែរបាទសុខភាពសบายហើយសុខភាពមានបរិយាកាសដ៏ល្អមែនតែនបាទសម្រាប់ថ្ងៃនេះផងដែរបាទជាពិសេសអាកាសធាតុក៏ត្រជាក់ផងដែរមកប្រហែលប្រមាណជាង12ហើយបន្តែនៅទីនេះបាទត្រជាក់មែនតែនដោយសារយប់មិញបាទមានភ្លៀងដ៏ធំមួយដែរជួយឲ្យបាទអាកាសធាតុនៅទីនេះល្អមែនតែនសម្រាប់ថ្ងៃនេះផងដែរបាទសូមអរគុណច្រើនបាទសម្រាប់បងប្អូនដែលបានស្ដាប់នៅវីដេអូនេះហើយបាទអញ្ជើញចូលរួមបាទអាហារថ្ងៃត្រង់របស់គ្នាផងដែរបាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទសុខសប្បាយជាទេបាទឥឡូវនេះយើងខ្ញុំកំពុងតែឈរនៅចំកណ្ដាលនៃទីតាំងអភិវឌ្ឍន៍យើងបាទមានលោកសែមលោករិទ្ធអីបាទក៏បានចុះមកមើលគម្រោងនេះផងដែរបាទឃើញថាទេសភាពនៅទីនេះពិតជាអស្ចារ្យមែនទែនបងប្អូនបាទបាទខ្យល់ចំណោលនារដីខាត់កំពតពិតជាត្រជាក់មែនបាទអមដោយបាទជើងភ្នំជុំវិញផងដែរបាទបាទយើងនឹងទៅព្រំដីនៅខាងក្រោយបាទរបស់យើងបាទនេះគឺជាដំណើរបន្តត្រឡប់មកវិញនៃក្រុមបាទវិនិយោគរបស់យើងមកពីព្រំបន្ទល់ខាងក្រោយផងដែរបាទឃើញថាមួយៗពិតជាសប្បាយហើយនៅតែមានកម្លាំងខ្លាំងបាទដូចដំរីសាដដែលបាទមិនមែនដូចដំរីចុះព្រែកទេបាទថាដំរីចុះព្រែក MC ចុះមុនគេបាទអត់មានព្រែកចុះទេទីឡើង
បន្ទប់ទទួលភ្ញៀវផងដែរអញ្ចឹងយើងមានទេសភាពបាទនៅខាងក្រៅយើងមានដាំជាដាំស្វាយបាទស្អាតមែនទែនបាទសម្រាប់បាទផ្ទះបាទសួស្តីបងប្អូននៅក្នុងក្រុមទាំងអស់បាទក៏ដូចជាក្នុងផ្សារកណ្ដាលព្រំសិលីបាទបាទនេះគឺជាទិដ្ឋភាពទូទៅផងដែរបងប្អូននៅបាទទន្លេបាទនៅយើងហៅថាព្រៃកំពតយើងបាទមិនខុសពីមុខវាំងប្រហែលទេបាទនេះគឺជាទិដ្ឋភាពបាទនៅល្ងាចថ្ងៃសៅរ៍ផងដែរបានយើងឃើញមករយៈចុងក្រោយនេះគឺសម្រាប់ខេត្តកំពតផ្ទាល់តែម្ដងមួយឆ្នាំពីរឆ្នាំចុងក្រោយនេះគឺបាទមានកំដៅភៀវទេសចរបាទក៏ដូចជាដៃគូអភិវឌ្ឍមួយចំនួនបាទមកបោះទុនក៏ដូចជាមកស្នាក់នៅឬក៏មកធ្វើដំណើរកម្សាន្តនៅក្នុងក្រុងកំពតខេត្តកំពតផងដែរបាទសម្រាប់ខេត្តកំពតទៀតសោតបាទគឺជាខេត្តមួយបាទដែលមានទស្សនវិស័យខ្ពស់ផងដែរបងប្អូនទៅថ្ងៃអនាគតនោះសម្ដៅទៅលើជាខេត្តមួយដែលនឹងពង្រីកគេហៅថាវិស័យបាទទេសចរណ៍របស់ខ្លួនបាទតតងបាទទៅនឹងបាទគេហៅថាភ្ញៀវទេសចរជាតិនិងអន្តរជាតិផងដែរបាទយើងមកដល់ទីតាំងមួយយើងឲ្យឈ្មោះថាកន្លែងចុះទូកបាទចឹងបងប្អូនយើងដែលគាត់ចង់មកខេត្តកំពតឬគាត់ចង់ធ្វើដំណើរកំសាន្តបាទតាមគេហៅថាតាមវត្តព្រៃកំពតបាទយើងចំណាយតែ10000រៀលទេបាទក្នុងម្នាក់ចឹងនៅក្នុងអាហារដ្ឋានព្រៃកំពតហ្នឹងបាទយើងមានជាម្ហូបអាហារសម្រាប់បងប្អូនបាទទទួលទានបាទកំងទៅតាមតម្រិតពតគឺជាក្រុងចាស់មួយបាទនៅក្នុងប្រទេសកម្ពុជាផងដែរបាទខេត្តមួយនេះគឺមានឆ្នេរបាទសមុទ្ររបស់ខ្លួនបាទភ្ជាប់ទៅនឹងឆ្នេរកំពង់សោមរហូតទៅដល់ឆ្នេរកោះកុងផងដែរបាទយើងឃើញថាទេសភាពនៅល្ងាចថ្ងៃសៅរ៍នេះពិតជាល្អបាទពិតជាស្រស់បំព្រងមែនទែនបាទបាទតាមនេះគឺជាទិដ្ឋភាពដ៏ស្រស់ស្អាតផងដែរបងប្អូនបាទនៅជើងភ្នំបូកគោបាទបាទនៅល្ងាចថ្ងៃសៅរ៍ផងដែរបាទពិតជាស្រស់បំព្រងហើយនឹងស្អាតមែនទែន